បានអនុញ្ញាតគោរពនឹងជម្រាបសួរដល់លោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដាននៅលើ Channel Fresia ទាំងអស់គ្នាថ្ងៃនេះគឺយើងមានព័ត៌មានមួយទាក់ទងទៅនឹងកុមារីដែលជាអតីតបេក្ខភាពប្រឡងនៅកម្មវិធីលំដាប់ថ្នាក់ពិភពលោក The Voice Kids Cambodia ហើយដែលត្រូវជាកូនក្រុមរបស់កញ្ញាសុគន្ធនីសាផងដែរដែលមានឈ្មោះថាខុយមីហៀងបាទអរលោកលោកស្រីអ្នកនាងកញ្ញាប្រកាសជាបានដឹងរួចមកហើយអំពីជីវិតដ៏លំបាករបស់កុមារីដែលជាអតីតបេក្ខភាព The Voice Kids Cambodia ខុយមីហៀងដែលជីវភាពដែលមានម្ដាយជាអ្នកលក់នំក្រូចនិងរើសអេតចាយដើម្បីចិញ្ចឹមជីវិតគ្រួសារផងដែរបាទប្រិយមិត្តប្រកាសជាបានស្គាល់អំពីតារាចម្រៀងវ័យក្មេងនិងសមត្ថភាពទេពកោសល្យរបស់កុមារីខុយមីហៀងជាក់ជាមិនខានជាមួយនឹងសមត្ថភាពនឹងការបកស្រាយបទចម្រៀងដ៏ស្រទន់យ៉ាងពីរោះដែលធ្វើឲ្យមហាជនមានការគាំទ្រយ៉ាងច្រើនព្រមទាំងជីវភាពគ្រួសាររបស់កុមារីរូបនេះគឺក្រលំបាកយ៉ាងខ្លាំងដោយម្ដាយគឺប្រកបមុខរបរលក់នំក្រូចបន្តិចបន្តួចនិងរើសអេតចាយដើម្បីចិញ្ចឹមជីវិតគ្រួសារតែប៉ុណ្ណោះបាទយ៉ាងណាមិញគេគិតទៅដល់កុមារីខុយមីហៀងក៏មានបទចម្រៀងផ្ទាល់ខ្លួនផងដែរនៅពេលដែលតារាចម្រៀងវ័យក្មេងរូបនេះកំពុងតែសំទុះនៅក្នុងវិថីសិល្បៈដោយមិត្តភ័ក្តិដែលចូលប្រឡូកដំណើរគ្នានោះគឺប្អូនស្រីខុយមីហៀងទទួលបានការចាប់អារម្មណ៍យ៉ាងច្រើនជាមួយនឹងរូបសម្រស់ផងដែរបាទជាក់ស្ដែងគឺការពីពេលថ្មីថ្មីគឺតារាចម្រៀងវ័យក្មេងដ៏មានប្រជាប្រិយភាពគឺកុមារីខុយមីហៀងដែលបានធ្វើឲ្យបណ្ដាអ្នកគាំទ្រមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពីឃើញសម្រស់ស្អាតប្លែកដូចមនុស្សពេញវ័យជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតប្លែកគួរឲ្យស្រឡាញ់បាទអរលោកលោកស្រីអ្នកនាងកញ្ញាប្រកាសជាធ្លាប់បានដឹងក៏ធ្លាប់បានស្ដាប់នៅសំនៀងចូលសំនៀងច្រៀងដ៏ពីរោះស្រទន់របស់កុមារីអ្នកនេះនៅកាលពីដែលគាត់ចូលប្រឡូកទៅក្នុងការប្រកួតប្រជែងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកដែលធំបំផុតនៅក្នុងប្រទេសកម្ពុជាហើយក៏មានការគាំទ្រយ៉ាងច្រើនពីសំណាក់មហាជនផងដែរគឺកម្មវិធីរបស់ទូរទស្សន៍រស្មីហងមាសដែលកម្មវិធីនោះគឺមានឈ្មោះថា The Voice Kids Cambodia បាទតើតើនំព័ត៌មាននេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសម្រាប់ការគាំទ្រនិងទស្សនាសូមប្រិយមិត្តក៏ដូចជាពុកម៉ែបងប្អូនមេត្តាជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗជារៀងរាល់ថ្ងៃយើងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងនៅក្នុងការអធិប្បាយព័ត៌មានទាំងនេះផងដែរបាទសូមអរគុណ។